ការមើលប្រធានបទធំធំនៅក្នុងព្រះគម្ពីរគ្រាស្ងៀមស្ងាត់400ឆ្នាំហើយបន្តមកទៀតអ្វីដែលបានកើតឡើងនៅសម័យកាលរវាងព្រះគម្ពីរសញ្ញាចាស់និងព្រះគម្ពីរសញ្ញាថ្មីគឺជាពេលវេលារាប់រយឆ្នាំដែលពួករាស្ត្រស្ថិតក្រោមអំណាចដ៏ធំមួយនៅក្នុងតំបន់នោះដោយដែលយើងបានលើកឡើងបន្ទាប់ពីពួកអាសឺនោះក៏មានពួកបាប៊ីឡូនហើយបន្ទាប់ពីពួកបាប៊ីឡូននោះក៏មានពួកពើស៊ីក្រោមចក្រភពរបស់ពួកពើស៊ីនោះពួកយូដាក៏ទទួលបានការអនុញ្ញាតឲ្យត្រឡប់ទៅកាន់ទឹកដីសន្យាវិញនៅពេលនោះមានការចេញច្បាប់ពេញចក្រភពទាំងមូលហើយមនុស្សជាច្រើនដែលគេបាននៅទីនោះក្នុងភាពជាឆ្លើយក៏ទទួលបានការអនុញ្ញាតឲ្យត្រឡប់ទៅកាន់ទឹកដីខ្លួនវិញឧទាហរណ៍ដូចជាពួកម៉ូអាប់គឺមិនមែនគ្រាន់តែពួកយូដាតែប៉ុណ្ណោះទេហើយក្នុងសេចក្តីស្មោះត្រង់របស់ព្រះជាម្ចាស់នោះព្រះអង្គក៏បាននាំរិះរបស់ទ្រង់ទៅកាន់ទឹកដីរបស់ពួកគេវិញផងដែរប៉ុន្តែមិនយូរមិនឆាប់សាក្រិចក៏បានវាយកទឹកដីរបស់ពួកពើស៊ីហើយបន្ទាប់មកនៅពេលដែលអាឡិចសាន់ដឺស្លាប់នោះចក្រភពក្រិចក៏បានដួលរលំនៅក្នុងចុងសតវត្សទី4មុនគ្រិស្តសករាជហើយគេក៏បានចែកទឹកដីគាត់ទៅជា4តំបន់ក្រោមការដឹកនាំរបស់មេតប4នាក់ពីមុនព័ត៌មាននៃប្រវត្តិសាស្ត្រទាំងនេះមិនបានសរសេរចុះនៅក្នុងព្រះគម្ពីរសញ្ញាចាស់នោះទេប៉ុន្តែហារ៉ាដានីយ៉ែលបានទាយទុកនៅព្រឹត្តិការណ៍មួយចំនួននៅក្នុងសុបិនរបស់គាត់ហើយមិនយូរមិនឆាប់សាសអ៊ីស្រាអែលក៏ត្រឡប់មកក្រោមការជិះជាន់រវាងមេតបទី2មួយនៅខាងត្បូងនៃទីស្រុកអេស៊ីបនិងមួយទៀតនៅខាងជើងនៃទឹកដីរបស់ពួកស៊ីរីហើយពួកគាត់ក៏បានតយុទ្ធឥតឈប់ឈរព្រោះស្ថិតនៅក្នុងចំណុចកណ្ដាលហើយមិនយូរប៉ុន្មានមេតបដ៏អាក្រក់មួយនៅខាងជើងក្នុងអំឡុងសតវត្សទី2មុនគ្រិស្តសករាជដែលមានឈ្មោះថាអាន់ទីយូគូសទី4អេពីផានបានសម្រេចដាក់ច្បាប់ថ្វាយបង្គំរូបព្រះคล้ายๆនៅទីក្រុងយេរូសាឡឹមគាត់បានធ្វើយ៉ាញ់បូជាក្នុងព្រះវិហារថ្វាយទៅកាន់ព្រះយេហូវ៉ាដែលការធ្វើបែបនោះចំពោះព្រះជាម្ចាស់គឺជាបទឧក្រិដ្ឋកម្មមូលធនហើយតាមរយៈការបំផិតបំភ័យគាត់ចង់បង្ខំពួកសាសអ៊ីស្រាអែលពួករាសពួកបណ្ដាជនឲ្យថ្វាយបង្គំរូបព្រះคล้ายๆហើយជាលទ្ធផលអ្វីដែលបានកើតឡើងនោះគឺថាគាត់បានចាប់ផ្ដើមមានសង្គ្រាមស៊ីវិលដ៏កាចសាហាវមួយដោយមានពេញទៅដោយការច្បាំងឥតឈប់ឈរពីតបព្រៃលោកអ្នកអាចអានបន្ថែមអំពីព័ត៌មាននេះនៅក្នុងការសរសេរចុះរបស់លោក Josephus ដែលលោកជាអ្នកប្រវត្តិវិទូម្នាក់នៅក្នុងសតវត្សទី1នៃគ្រិស្តសករាជហើយក៏មានសង្គ្រាមដ៏ខ្លាំងបំផុតបានកើតឡើងនៅក្នុងឆ្នាំ167ដល់169មុនគ្រិស្តសករាជហើយមិនយូរមិនឆាប់ពួកសាសយូដាដ៏ខ្លាំងល្មមក្នុងសង្គ្រាមនៅក្បែរទន្លេអតុនហើយក្រោមមេតបអង់ទីយូគុសទី4អេពីផាននោះពួកសាសស៊ីរីក៏ចាញ់ចម្បាំងហើយក្នុងលើកដំបូងនៃពាក់កណ្ដាលសហស្សវតសាសយូដាក៏មានសិទ្ធតាំងជាថ្មីនៅក្នុងរាជវង្សដាវីតប៉ុន្តែតើពួកគាត់បានធ្វើដូច្នោះមែនឬទេផ្ទុយទៅវិញពួកមេតបដឹកនាំតបព្រៃផ្ទាល់បានឡើងសោយរាជ្យដូច្នេះនៅពេលដែលពួកគាត់មានសិទ្ធតាំងជាថ្មីនៅរាជវង្សស្ដេចដាវីតពួកគាត់មិនបានតាំងឡើយហើយមួយសតវត្សក្រោយមកនៅក្នុងឆ្នាំ63មុនគ្រិស្តសករាជនោះពួករ៉ូមក៏មកសោយរាជ្យដែលជាលទ្ធផលពួកសាសយូដាក៏ស្ថិតនៅក្រោមការជិះជាន់របស់ពួកសាសរ៉ូមគឺជាចក្រភពរ៉ូមហើយនោះក៏ជារបៀបនៃអ្វីដែលបានកើតឡើងក្នុងតំបន់ក្រោមស្ដេចអាយ៉ងដែលមានឈ្មោះថា
ហេរ៉ូតដែលកំពុងត្រួតត្រាដោយមានការគ្រប់គ្រងពីចក្រភពរ៉ូមហើយនោះគឺជាពេលដែលព្រះយេស៊ូវបានប្រសូតនៅក្នុងភូមិបេតលេហឹមនៃស្រុកយូដាក្នុងការបំពេញបាតុមនីយរបស់ហារ៉ាមីកាដូច្នេះសរុបសេចក្តីទៅប្រសិនបើយើងចង់យល់ផ្នែកណាមួយនៃព្រះគម្ពីរនោះយើងត្រូវតែយល់អំពីរបៀបស៊ីគ្នានៃប្រវត្តិសាស្ត្រអំពីការប្រោះលោះ